ីប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជួបគ្នានៅក្នុងសប្តាហ៍ថ្មីម្ដងទៀតហើយនៅក្នុងកម្មវិធី Facebook Selfie Challenge ដែលជាកម្មវិធីធ្វើការប្រកួតប្រជែងនៅលើការថតរូប selfie ដែលជាចំណូលចិត្តរបស់មិត្តមិត្តយុវវ័យតែគ្រាន់តែជាប្រធានបទថ្មីថ្មីដែលយើងផ្លាស់ប្ដូរជារាល់សប្តាហ៍តែប៉ុណ្ណោះចា៎មុននឹងចូលដល់កម្មវិធីរបស់យើងក្នុងសប្តាហ៍នេះនេះខ្ញុំក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីរបស់យើងសូមអរគុណតដល់ Foxy Foxy ពេញចិត្តនឹងជីវិតអ្នកគ្រប់វិនាទីអរគុណអ្វីដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំនោះគឺជាប្រធានបទថ្មីប៉ុន្តែក៏យើងនៅតែអត់ភ្លេចនៅប្រធានបទចាស់ដែលយើងបានដាក់ជូនអ្នកទាំងអស់គ្នាដែរប្រធានបទចាស់កាលពីសប្តាហ៍មុនយើងបានខិតខំស្វែងរកអ្នកដែលទទួលបានការ Like ជាច្រើនដើម្បីបង្ហាញជូនលោកអ្នកយើងសូមបង្ហាញរូបភាពទាំង10ដែលទទួលបានការ Like ច្រើនជាងគេតារូបភាពទាំង10នេះយើងជ្រើសយកតែម្នាក់ប៉ុណ្ណោះដែលទទួលបាននៅការ Like ច្រើនជាងគេបំផុតដើម្បីទទួលរង្វាន់ពីកម្មវិធីរបស់យើងសូមបង្ហាញរូបភាពរបស់គាត់មើលឃើញថាអ្នកដែលទទួលបានការ Like ច្រើនជាងគេបំផុតគឺអ្នកបកាយជាងគេហើយអញ្ចឹងកុំអោយគាត់បកាយញឹកពេកអ្នកដែលអត់តន់ឈ្នះខំប្រឹងប្រែងដើម្បីបានឈ្នះដូចគាត់ទៅសប្តាហ៍ក្រោយឲ្យទទួលរង្វាន់ពីកម្មវិធីរបស់យើងមកចូលនៅក្នុងកម្មវិធីនេះក្នុងសប្តាហ៍ថ្មីតែងតែបង្ហាញជូននៅប្រធានបទរហូតតែម្ដងប៉ុន្តែនេះខ្ញុំនៅតែមិនភ្លេចនៅក្នុងការណែនាំធ្វើយ៉ាងណាឲ្យចូលរួមលេខកសាននៅក្នុងកម្មវិធីរបស់យើងជាដំបូងលោកអ្នកគ្រាន់តែចូលទៅ click like ទៅលើ page Facebook របស់ CTN ជាមុនសិនគ្រាន់តែ click like ភ្លាមនឹងបានឃើញនៅវីដេអូកម្មវិធី Facebook Selfie Challenge ឲ្យ view មើលម្ដងទៀតដើម្បីឲ្យកាន់តែច្បាស់ថាតើប្រធានបទនៅក្នុងសប្តាហ៍នេះគឺជាអ្វីពេលដែលបានដឹងប្រធានបទហើយចាប់ដើមថតរូប selfie ឲ្យត្រូវនឹងប្រធានបទដែលយើងបានដាក់ជូនរួចហើយយករូបភាពនោះចូល comment ទៅក្រោមវីដេអូនៃកម្មវិធី Facebook SelfieChallenge អ្វីដែលសំខាន់គឺធ្វើយ៉ាងណាឲ្យរូបភាពរបស់លោកអ្នកទទួលបានការ Like ច្រើនការ Like កាន់តែច្រើនឱកាសឈ្នះរង្វាន់ក៏កាន់តែច្រើនផងដែរចាបើមិនជានេះខ្ញុំជម្រាបជូនហើយនៅតែមិនទាន់ច្បាស់ក៏ដូចចង់បានភាពក្បោះក្បាយកាន់តែច្រើនណាចូលទៅកាន់ Facebook Page របស់ CTN ដែលនៅលើអេក្រង់ទូរទស្សន៍នេះស្រាប់អកូនបងប្អូនពុកម៉ែមីមីងមិនមិនយូរអ្វីកំពុងតែចង់ដឹងហើយថាប្រធានបទនៅក្នុងសប្តាហ៍នេះគឺជាអ្វីគាត់កំពុងតែរង់ចាំលេងទាំងអស់គ្នានេះខ្ញុំសូមជម្រាបថាទាំងនេះខ្ញុំទាំងក្រុមការងារមើលឃើញថាការថតរូបសែហ្វីនៅពេលបច្ចុប្បន្នយើងមើលឃើញនៅទេសភាពស្អាតៗជាច្រើនជាពិសេសនោះគឺសួនផ្កាសួនផ្កាចម្រុះពណ៌គឺស្អាតមែនតែនចឹងហើយយើងបានជ្រើសរើសប្រធានបទថ្មីមួយនៅក្នុងសប្តាហ៍នេះគឺជាការថតរូបសែហ្វីជាមួយនឹងផ្កាបងប្អូនមិត្តភក្តិយូរឲ្យថតរូបជាមួយនឹងផ្កាចម្រុះពណ៌ផ្កាដែលយើងចូលចិត្តផ្កាទុយផ្កាធំផ្កាយ៉ាងណាក៏បានដែរកុំភ្លេចការថតរូបសែហ្វីទៅបានហើយសង្ឃឹមថានៅក្នុងសប្តាហ៍ថ្មីនេះប្រធានបទមួយនេះត្រូវចិត្តអ្នកទាំងអស់គ្នាហើយចូលរួមលេងកំសាន្តឲ្យបានច្រើនកុះកោប៉ុន្តែនេះខ្ញុំសូមបង្ហាញបងប្អូនអន្តិថានៅពេលរយៈពេលចុងក្រោយនេះដោយសារតែការចូលរួមលេងកំសាន្តកម្មវិធីរបស់យើងមានច្រើនអញ្ចឹងហើយរូបភាពមួយចំនួននោះគឺមានបញ្ហាក្រុមការងាររបស់យើងសូមបញ្ជាក់ជូនថាយើងមិនរាប់បញ្ចូលរាល់រូបភាពណាដែលដាក់អូតូឡាយនោះទេយើងជ្រើសយកតែរូបភាពណាដែលមានការឡាយពិតប្រាកដអញ្ចឹងហើយបងប្អូនប្រិយមិត្តទស្សនិកជនសង្ឃឹមថាយល់ពីកម្មវិធីរបស់យើងអរគុណសង្ឃឹមថាបងប្អូនប្រិយមិត្តទស្សនិកជននឹងយល់ពីកម្មវិធីរបស់យើងហើយចូលរួមលេងកម្សាន្តទាំងអស់គ្នាជួបគ្នានៅសប្តាហ៍ក្រោយថាអ្នកណាគេទទួលបានការឡាយច្រើនជាងគេបាយបាយ Get a hat, got the orchard, you're my Pepsi!